Noi ce ne-l pom! បងឯងអត់ទៅមកអញជួយទៅសេសម្រាប់ខ្ញុំតិចបានទេព្រោះថាដៃខ្ញុំឈឺទៅសេអត់កើតបានតាចាំខ្ញុំស្អីឲ្យអញ្ចឹងមិនទៅសេខ្ញុំហៅឲ្យបាទម៉ាក់អែទូរស័ព្ទរបស់កូនត្រូវចោលឆក់បាត់ហើយហៅមកខ្ញុំសេតាន់តាអឺទាំងលុយនិងកាបូបគឺបាត់ទៅព្រមគ្នាអញ្ចឹងសូមម៉ាក់ផ្ញើលុយឲ្យកូនចាយផងណែសក្តិដេកគួរពំគួរអានដាច់ឬក៏មិនដាច់សូមម៉ាក់យកចិត្តទុកដាក់មើលវាផងមើលវាផងព្រោះថាអ្នកដែលសរសេរសម្បត្តិឲ្យកូននេះប្រហែលជារៀនបានតិចឬក៏មានជំងឺសរសៃទៀងបានជាអសត់ដូចជាងក្តាមបែបនេះទេលូនឯងអួតចឹង